ចាសសួស្តី fan ទាំងអស់គ្នាសូមចូលមកនិយាយមួយវីដេអូថ្ងៃហ្នឹងសូមចូលមកនិយាយមួយចំពោះបរិមម្នាក់ដែលគាត់បានរិះគន់វាយប្រហារមកលើពូជសិល្បៈខ្មែរក៏ដូចជាពូជខ្មែរថាទៅកន្លែងណាមកយៀតថោកហ្នឹងហ្នឹងហើយសូមនិយាយបន្តិចចុះឥឡូវខ្ញុំសូមនិយាយកាត់ខ្លីៗខ្ញុំមិនបាច់ចាំនិយាយច្រើនទេព្រោះវីដេអូគ្មានពេលធ្វើយូរទេចាសូមនិយាយកាត់ខ្លីៗថាខ្ញុំអរគុណណាចំពោះទឹកចិត្តដ៏ល្អដែលបងស្រឡាញ់ខ្មែរស្រឡាញ់វប្បធម៌ខ្មែរមិនចង់ឲ្យគេមើលងាយខ្មែរតែបើសិនជាបងល្អចេញពីចិត្តល្អចេញពីបេះដូងណាបងឃើញខ្មែរធ្វើមិនល្អឃើញសិល្បករសិល្បករនេះខ្មែរធ្វើមិនសមរម្យបងដើរទៅប្រាប់គាត់ថាបងធ្វើចង់អត់ល្អឯងបងរំច្រៀងអលេអលោកន្លែងនេះគេមិនឲ្យហាមគាត់មិនឲ្យរំច្រៀងអលេអលោអញ្ចឹងបងកុំធ្វើអីខ្លាចកលោភ្នែកញៀបដតៃមកចាថតបានឬមួយក៏ថតបង្ហោះអីទៅវាមិនស័កសមនឹងតម្លៃសិល្បៈខ្មែរយើងណែអាហ្នឹងបងល្អខ្លាំងណាស់គេប្រកាសជាអស់គុណបងដៃ10ហ្មងតែនេះបងឯងល្អត្រង់ណាទៅលួចថតគេពីក្រោយខ្នងហើយទៅលួចថតគេពីក្រោយខ្នងហើយមកឌីលគេសិតថាពូជខ្មែរមើលហើយទៅពូជខ្មែរទៅណាមកយៀតថោកហ្នឹងហើយខ្លួនឯងនិយាយភាសាខ្មែរនេះហើយខ្លួនឯងហ្នឹងលួចថតគេហ្នឹងមកយៀតអត់ថោកទេឬមួយយ៉ាងម៉េចបើសិនជាតាមច្បាប់វិញណាតាមច្បាប់ដែលលួចថតគេបង្ហោះជាសាធារណៈគ្មានការអនុញ្ញាតអ្នកឯងមានទោសរួចទៅហើយតែអ្នកដែលរួមនោះគឺគ្មានទោសទេខ្ញុំមិនកាន់ជើងសិល្បៈគ្នាខ្ញុំទេប៉ុន្តែអ្នកដែលរួមគឺគ្មានទោសដោយសារអីកន្លែងហ្នឹងគេអត់មានដាក់ផ្លាកហាមគាត់ថាមិនឲ្យរួមជ្រៀងឯណាគេបានដាក់ផ្លាកហាមគាត់ទេបងបងឯងស្រឡាញ់ស្រឡាញ់វប្បធម៌ពេកដល់ថ្នាក់បងឯងឡើងនេះខ្ញុំក៏ស្រឡាញ់វប្បធម៌ខ្មែរខ្ញុំដែរប៉ុន្តែខ្ញុំអត់ដល់ថ្នាក់ស្រឡាញ់ពេកដល់ថ្នាក់ទឹកដៀលពូជខ្លួនឯងខោកចឹងទេខ្ញុំសិល្បៈដែរបើបងឯងសពបុគ្គលហ្នឹងបងឯងនិយាយតែបុគ្គលហ្នឹងទេបងឯងក៏មកទៀលពូជសិល្បៈខ្មែរខោកមើលមកឲ្យច្បាស់បងបើសិនជាបងឯងដៀលរះមកពូជហើយបងឯងក៏មកលៀងខ្លួនថាទូទៅមិនទូទៅស្អីសែនខ្មែរស្អីនិយាយតែទូទៅមិនទូទៅហើយនឹងពាក់កណ្ដាលអាទូទៅហើយនឹងអាទាំងអស់អាទូទៅហ្នឹងវាខុសគ្នាត្រង់ណាចេះតែមានហ្មងអីចូលដូចឯងអ្នកចេះដឹងណាស់ចឹងដេញឯងឲ្យទៅរៀនម្ដងទៀតទៀតណាកែចប់បណ្ឌិតថ្នាក់ទីប្រមាណហើយចប់រៀនចប់ថ្នាក់ទីប្រមាណអស់ហើយអូនិយាយមកវាចេះដឹងជ្រុលពេកដៃតាហាយតាបានប្អូនយកមកហើយមួយទៀតលោកខែមនឹងទៅធ្វើស្អីលោកឯងគ្រាន់តែគ្នាឈរមើលសោះលៀលគ្នាសិតតែជកោមបើចេញជកោមអីលោកឯងនឹងលួចថតគេលោកឯងមិនជកោមអីដៃប្រហាយនៅមានរឿងច្រើនទៀតចង់និយាយបន្តែវីដេអូធ្វើប៉ុណ្ណឹងបានហើយខ្លាចខោវាគ្រាត់ចេញស្អប់លោកឯងយេជ្រុលមកវាក្តៅត្រង់ឲ្យដេញឯងឲ្យទៅរៀនម្ដងទៀតទៀតខ្ញុំរៀនបានច្រើនខ្ញុំរៀនបានធម្មតាទីប្រមាណទី1ទី7ទេប៉ុន្តែខ្ញុំក៏យល់ថាអ្វីល្អអ្វីក្រក់ខ្ញុំក៏ដឹងច្បាស់ថាអ្វីល្អអ្វីក្រក់ដែរខ្ញុំមិនកាន់ជើងទេខាងសិល្បៈវាអាចនឹងខុសបន្តិចបន្តួចក្នុងគេហៅថាសុជីវគេហៅថាសិលធម៌រួមជ្រៀងឥឡូវឥឡូវវាមើលមកវាក្រក់មើលប៉ុន្តែយើងទៅប្រាប់គាត់ទៅយើងទៅប្រាប់គាត់ទៅពួកកន្លែងនឹងគេអត់បានដាក់ផ្លាកថាហាមច្រៀងរួមខ្ញុំឃើញវីដេអូគេផុសពីមុនមកគេទៅស្រុកគេឬមួយអ្នកនៅស្រុកគេច្រៀងរួមនៅពលានយន្តហោះគេធ្វើបេសដេគេខូបកណាត់ស្ប្រាយគ្នានៅកន្លែងលានយន្តហោះគេចាក់ទៅបាររួមសបាយ speaker អីមិនតឹងមានណាមកគាត់ផងហើយឯងនឹងចូលមកដល់អូកាត់ក្រមពេកហើយហើយលោកឯងនឹងខ្លងខ្លាំងឯងកន្លែងលោកឯងសូវធាត់បើលោកឯងចង់ស្ងៀមស្ងាត់មិនទៅនៅក្នុងព្រៃហាមពៀននៅអីលោកនេះ